我来张口，我来拿这种说一下吗？我来张口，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 ខ្ញុំមកគុំបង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 ខ្ញុំមកគុំប
អរគុណបងសរតែនបងបាទមុនខំខំហ្មងមុនដល់ផ្ទុះប្រព័ន្ធនេះបងសសឡើងពេញណាពេញណីហ្មងហើយថាមុនសាច់មុនផ្ទុះដល់ពេលខ្ញុំដោះនឹងត្រូវទៅពេលបងឡាយទៅបងមានប្រសាសន៍មកគឺហៅចិត្តខ្ញុំហ្មងថាជួយខ្ញុំជួយបងសេអូនខ្ញុំអរគុណអត់មកអត់អីមកបាទបាទអាហ្នឹងបងដឹងហើយដល់ខ្នងក៏បាក់មួយខ្នងដែរបងបាទអញ្ចឹងបងអរគុណច្រើនបាទអរគុណបាទខ្ញុំខលសំណាងល្អបងបាទបងជំងឺទាំងអស់គ្នាណាស់ទៅខត់មកគាត់ក្រោយអូអរគុណអរគុណខ្ញុំសំភារទៅណាចាមិនសាំងបងតាទេព្រោះអីវាចាអរគុណអរគុណបងប្អូននេះ feedback feedback សាហាវពីបែបសាហាវពីសបូអូលីវបែបសបូហ្នឹងគឺសម្រាប់មុនមុនបកាយមុនខ្នងអីក៏បកាយដែរខ្ញុំដល់13ពីមុនមិនអាប់បានល្អហើយវាធូរថ្លៃម្ដងទៅ10រៀលឯងអរគុណបងប្អូនសំណាងល្អ3ដាក់មក